គ្នាបាទថ្ងៃនេះថ្ងៃទី28ហើយបងប្អូនណាសម្រាប់ថ្ងៃទី28នេះបាទក៏ខ្ញុំមានលេខឲ្យបងប្អូនដូចគ្នាបងប្អូនណាក៏មានលេខឲ្យបងប្អូនដូចគ្នាក៏ប៉ុន្តែដូចខ្ញុំជំរាបបងប្អូនចឹងថាតកតងជាមួយនឹងលេខដែលខ្ញុំឲ្យបងប្អូនទៅបាទខុសត្រូវអីបងប្អូនកុំអន់សពុនចិត្តបងប្អូនណាកុំអន់សពុនចិត្តបាទព្រោះវាគ្រាន់តែជាតម្រុយទេបងប្អូនណាជាតម្រុយបាទមិនមែនជាលេខដែលច្បាស់100%ទេជាតម្រុយអញ្ចឹងពាក្យថាតម្រុយមានត្រូវមានខុសមានមានមានអត់អីចឹងទៅបងប្អូនណាអញ្ចឹងសូមអធិស្ឋានសម្រាប់បងប្អូនទាំងអស់គ្នាផងដែរបាទបាទហើយដើម្បីទទួលបាននៅការ update វីដេអូរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទបងប្អូនទាំងអស់គ្នាកុំភ្លេចបាទចុច Subscribe Channel ខ្ញុំម្នាក់មួយម្នាក់មួយមកបាទបន្ទាប់ពីបងប្អូនចុច Subscribe ហើយបងប្អូនណាបងប្អូនចុចលើរូបកណ្ដឹងមួយទៀតបងប្អូនណាចុចលើរូបកណ្ដឹងមួយទៀតបាទនោះបងប្អូននឹងទទួលបាននូវការ update វីដេអូថ្មីថ្មីបាទដែលខ្ញុំនឹង update ជូនបងប្អូនជារៀងរាល់ថ្ងៃបងប្អូនណាបាទជូនបងប្អូនជារៀងរាល់ថ្ងៃបាទហ្នឹងហើយហើយបើសិនជាបងប្អូនបាទទាំងអស់គ្នាបាទចង់បានបាទលេខតលេខបងប្អូនអាច chat ខ្ញុំបានណាតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែឬក៏បងប្អូនអាច chat ទៅ Telegram ក៏បានដែរបងប្អូនណាជា Telegram ក៏បានដែរបាទបងប្អូន chat មកបាទបងប្អូននឹងទទួលបានលេខតលេខធម្មតាបាទហើយមួយវិញទៀតបើសិនជាបងប្អូនបាទអ្នកដែលចូលចិត្តលេងលេខអូសបងប្អូនណាលេងលេខអូសបាទបងប្អូនអាចបាទមើលមើលវីដេអូខ្ញុំបានបាទអ្នកដែលចូលចិត្តលេងលេខអូសតែបើសិនករណីបងប្អូនដែលគាត់មិនចូលចិត្តលេងលេខអូសទេបងប្អូនចូលចិត្តលេងលេខចាក់លេខអឺត្រង់ត្រង់ចង់និយាយចឹងណាលេខត្រង់ត្រង់បងប្អូនបាទមិនមិនត្រូវទេហើយបើសិនជាមួយវិញទៀតបងប្អូនដែលគាត់ចង់លេងតែពីប៉ុស្តិ៍ក្រោម BC បាទក៏ខ្ញុំមានលេខឲ្យដែរមានលេខដូចគ្នាបងប្អូនណាអញ្ចឹងបើសិនជាករណីបងប្អូនទាំងអស់គ្នាចូលជាសមាជិកហើយបងប្អូននឹងបាទបានលេខទៅលេងទី1បាទលេខអូបើសិនករណីបងគិតបងគិតថាលេខអូលេងអស់លុយច្រើនបងប្អូនសូមលេងតែពីប៉ុស្តិ៍ក្រោមក៏ខ្ញុំមានលេខឲ្យលេងតែមួយខ្ទង់ដែរពីប៉ុស្តិ៍ក្រោមណាបងប្អូនណាមានលេខអូខ្ទង់និងលេខថេងលេខថេងវាបាទត្រូវដែរបាទហ្នឹងហើយហើយសម្រាប់ថ្ងៃទី27ម្សិលមិញនេះបងប្អូនដែលជាសមាជិកគឺគាត់ចូលគួសមដែរបងប្អូនណាបាទចូលគួសមដែរបាទចូលលេខឡូចូលបាទចូលលេខឡូចូលលេខអូបាទចូលគួសមទាំងថ្ងៃទាំងយប់បងប្អូនណាព្រោះថាលេខដែលខ្ញុំឲ្យទៅជាប្រភេទលេខអូតើបងប្អូនលេងអូបានត្រូវបងប្អូនណាបងប្អូនលេងមិនអូមិនត្រូវទេបាទបងប្អូនណាបាទឥឡូវយើងកលេចមកមើលថ្ងៃទី28វិញបងប្អូនណាថ្ងៃទី28វិញបាទសម្រាប់ថ្ងៃទី28នេះបាទខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេខ68បងប្អូនណាលេខ6 8បាទហើយលេខឡូខ្ញុំឲ្យបងប្អូនទាំងអស់គ្នាលេខ9 87 87គុណបងប្អូនណាអញ្ចឹងបងប្អូនអាចលេងតាមនឹងបានបាទបងប្អូនលេងតាមនឹងបានបងប្អូនណាបាទលេងតាមនឹងបានអញ្ចឹងបងប្អូនដែលគាត់លេងបាទបងប្អូនលេងអូសទៅណាតិចតួចអីបងប្អូនលេងអូសបាទភាគរយនៃការត្រូវវាវាច្រើនតែបើសិនករណីបងប្អូនលេងមិនអូសទេបងប្អូនលេងចាក់ចោះចោះឬក៏បងប្អូនលេងតែលេខថេងអ្នកខ្លះលេងលេខថេងអត់គុណទៀតបាទក៏មិនសង្ឃឹមត្រូវដែរបងប្អូនណាមិនសង្ឃឹមត្រូវទេអញ្ចឹងតើបងប្អូនទាំងអស់គ្នាលេងអូហើយលេខថេងលេងគុណបាទបងប្អូនណាហើយលេខឡូដូចខ្ញុំជំរាបទៅថាលេខឡូបងប្អូនលេងគុណទៅតិចតិចអីលេងគុណទៅណាទិញ100 200អីគុណចោលទៅបាទលេងគុណចោលទៅបងប្អូនណាបាទហើយអឺគុំលេងច្រើនពេកបាទលេងតិចតិចទៅបងប្អូនណាលេងតិចតិចទៅហ្នឹងហើយបាទហើយបងប្អូនដែលគាត់ចង់ទទួលបានវីដេអូថ្មីថ្មីបាទកុំភ្លេចចុច Subscribe Channel ខ្ញុំម្នាក់មួយម្នាក់មួយទៅបាទបងប្អូននឹងទទួលបានបាទលេខយកទៅលេងហើយបងប្អូនណាហ្នឹងហើយបាទសម្រាប់ថ្ងៃទី28ខ្ញុំមានប៉ុណ្្នឹងទេបងប្អូនណាជាចុងក្រោយបាទជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អហេងៗទាំងអស់គ្នាបងប្អូនណាសម្រាប់ថ្ងៃទី28នេះបងប្អូន អរគុណច្រើន។